ចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងក្នុងប្រទេសនិងក្រៅប្រទេសនេះគឺជាសកម្មភាពនៃការជួសជុលអគារសិក្សាមួយខ្នងដែលមានចំនួន6បន្ទប់ដែលអគារនេះគឺស្ថិតនៅទីតាំងវិទ្យាល័យហ៊ុនសែនកោះអណ្ដែតហើយអគារថ្នាក់ទី12ហើយអគារនេះក៏បានដល់នៅចំណេះដឹងជាច្រើនដល់អតីតសិស្សទាំងអស់ដែលធ្លាប់បានសិក្សារៀនសូត្រនៅក្នុងបន្ទប់ទាំង6បន្ទប់នេះអគារនេះគឺមានការទ្រុឌទ្រោមធ្លុះធ្លាយនិងពុកផុយផ្នែកមួយចំនួនដោយបងគ្រូចាធិការវត្តកោះអណ្ដែតជាមួយនឹងគណៈកម្មការរួមជាមួយនឹងអឺប្រធានគណៈកម្មការគ្រប់គ្រងសាលាវិទ្យាល័យលោកនាយកនាយករងលោកគ្រូអ្នកគ្រូសិក្សានិស្សិតអាណាព្យាបាលសិស្សបានសហការគ្នាដើម្បីអឺអំពាវនាវគៀងគោរថវិកាដើម្បីជួសជុលឡើងវិញក្រោមការដឹកនាំរបស់ព្រះអង្គគ្រូចាធិការវត្តកោះអណ្ដែត។